ហេតុអីបានជាអ្នកបានជួបពុទ្ធសាសនាហើយបួសហើយបានចម្រើននៅសមថៈចម្រើននៅវិបស្សនាអ្វីៗក៏ប៉ុន្តែវាអត់បានអីសោះមកសូម្បីតែពលឺក៏អត់បានដែរឬសួរថាមកពីហេតុអីបានខ្ញុំកណាបញ្ជាក់មកថាដោយហេតុនៃបដិសន្ធិជាទុហេតុកបដិសន្ធិអត់បានសម្រេចជាតិនឹងទេក៏ប៉ុន្តែការដែលយើងសាងប្រភ្នោះស្ដាប់ពធសិក្សារៀនសូត្រចម្រើនសមថៈវិបស្សនាអត់បាត់ទៅណាទេកូនចាប៉ុន្តែវាអត់បានសម្រេចនៅក្នុងជាតិនេះតែប៉ុណ្ណាយល់ទេចាកណាមួយទៀតវាទាក់ទិនជាមួយនឹងធម៌5ដែលយើងអត់លះបង់ធម៌5ទី1គឺសទ្ធាទី2រុជិការពេញចិត្តទី3អនុសវាវទី4អាការៈបរិវិតកោទី5ទិដ្ឋិនិឈានខន្តិយាធម៌5ហ្នឹងបើយើងមិនលះបង់ទេអត់បានសម្រេចទេសូម្បីតែជួបពុទ្ធសាសនាក៏ដោយដូចសទ្ធាចឹងព្រះអង្គត្រាស់ដឹងនៅក្នុងលោកព្រះអង្គសម្ដែងមាននៅក្នុងត្រៃបិដកអត្ថកថាគ្រាន់តែយើងទៅជឿអ្នកដល់ទៅយល់ទេចឹងឃើញទេអាហ្នឹងអត់បានទេឃើញទេព្រះអង្គត្រាស់ដឹងនៅក្នុងលោកមានត្រៃបិដកមានអត្ថកថាតែយើងពេញចិត្តទៅលើអ្នកនេះអ្នកនោះផ្សេងដល់ទៅរុជិគឺណាព្រះអង្គទ្រង់ត្រាស់ដឹងនៅក្នុងលោកមានព្រះអូសរបស់ព្រះអង្គក្នុងត្រៃបិដកអត្ថកថាតែយើងស្ដាប់តពីអ្នកដល់ទៅស្ដាប់បានទេចឹងបើមិនលះបង់នឹងទេអត់បានទេបងចាហើយទី4ព្រះអង្គទ្រង់ត្រាស់ដឹងនៅក្នុងលោកព្រះអូសរបស់ព្រះអង្គមាននៅក្នុងត្រៃបិដកមានអត្ថកថាតែយើងនេះឯងត្រេះរិះតែពីរឿងអាការៈអ្នកនេះនេះនោះនោះនោះនេះបានបរិសុទ្ធនោះមិនបរិសុទ្ធត្រេះរិះអញ្ចឹងហ្នឹងកូនចាឃើញទេបើយើងមិនលះបង់នៅសភាពអស់ហ្នឹងទេអត់បានសម្រេចទេហើយនឹងគម្រប់ទី5ទិដ្ឋិនិឈានខន្តិយាគឺបើយើងមិនលះបង់នៅការអ្វីដែលត្រូវគឺត្រូវតាមទិដ្ឋិរបស់ខ្លួនឯងបើយើងប្រកាន់តែរឿងទិដ្ឋិរបស់ខ្លួនឯងអញ្ចឹងអត់ស្ដាប់បត្រៃបិដកអត់ស្ដាប់អត្ថកថាអីទេគឺអត់ទេអត់មានបានសម្រេចទេព្រោះណា5ហ្នឹងបងចាត្រូវលះបង់ទាំង5ហ្នឹងបានចូលទៅក្នុងធម៌មួយដែលជាសន្តិតិកោអកាលិកោបានស្ដាប់បានទេកូនចាខ្ញុំដូចឲ្យគាត់ដែរខ្ញុំគាត់ច្រើនឲ្យគាត់ច្រើនដងហើយតែខ្ញុំគាត់តែចាំដែរប៉ុន្តែវាដកនឹងនៅហ្នឹងហើយខ្ញុំនិយាយណានេះខ្ញុំវាភ្លេចដែរហ្នឹងហើយអ្នកពេនៅក្នុងមជ្ឈមនិកាយនៅក្នុងមជ្ឈមនិកាយគេដកនឹងនៅក្នុងមជ្ឈមនិកាយហើយច្រើនកន្លែងណាមិនសំដែងតែមួយកន្លែងទេច្រើនកន្លែងណាដូចជាសំដែងនៅក្នុងសូត្រមួយឈ្មោះអីជេកីជេកីសូត្រមិនហ្នឹងចាំស្អែកខ្ញុំតាមប្រាប់ខទាំង5ហ្នឹងវាជាមិច្ឆាទេឬក៏មិច្ឆាទិដ្ឋិអាចនិយាយទៅបានអត់ទេក៏យ៉ាងមិនជាមិច្ឆាគឺអត់ធ្វើតាមព្រះអង្គហ្មងអ្នកហ្នឹងមិនធ្វើតាមព្រះអង្គហ្មងមិនធ្វើតាមបុណ្យជាមិច្ឆាទិដ្ឋិទេមិច្ឆាទិដ្ឋិវាឲ្យផលកូនចានេះគឺថាព្រះអង្គដឹកនាំចេះទៅជឿអ្នកនោះដឹកនាំចុះទៅវិញអញ្ចឹងណាកូនចាហ្នឹងអូព្រះអង្គទ្រង់សម្ដែងថាបើមិនវានៅធម៌5នឹងទេសន្តិតិកធម៌អកាលិកធម៌មិនសម្រេចឡើយបើមិនវាធម៌ទាំង5ហ្នឹងកូនចាមិនវាទេគឺសន្តិតិកធម៌ហ្នឹងមិនប្រកបដល់យើងឡើយវាដូចថាវាអត់ត្រូវបដិបទាព្រះអង្គហ្មងអកុសលវាចូលទៅក្នុងមិច្ឆាបដិបទាកូនចាគឺណាបើសិនជាមិច្ឆាបដិបទាហ្នឹងវាចូលទៅជាអកុសលវាចូលអកុសលបើវាចូលទៅក្នុងទិដ្ឋិវាជាទិដ្ឋិអញ្ចឹងទៅបើវាចូលទៅក្នុងនិវរណៈនោះវាចូលអកុសលហ្នឹងកូនចាបើវាចូលទៅក្នុងអាការៈវិបរិតកោបរិវិតកោអាហ្នឹងវាចូលទៅក្នុងការដែលយើងខ្សែគប់ខុសអញ្ចឹងទៅកូនចាកណាក៏តែព្រះអង្គឲ្យវាទាំង5ហ្នឹងកូនចាណាបានអាចជួបជាមួយនឹងធម៌ដែលជានិយានិកធម៌ជាសន្តិតិកធម៌ដែលជាអកាលិកធម៌ទៅបានកណា តែខុសពីបដិបទារបស់ព្រះអង្គហើយសកាយទិដ្ឋិនោះផ្លុំឲ្យព្រះចា យើងរៀនមុនដំបូងយើងរៀនសកាយទិដ្ឋិហ្នឹងនឹងយល់ត្រូវសកាយទិដ្ឋិគូចាស់ចង់មាននៃការថាម៉េចគូចាស់ទេចង់ឲ្យវាធម៌ទាំង5នោះគឺទេសកាយទិដ្ឋិសិនជាមួយអីហ្នឹងបានជាមួយឥឡូវវាទាំង5ហ្នឹងដើម្បីចូលនៅក្នុងសមាទិដ្ឋិឲ្យគូចាស់ហ្នឹងហើយទៅចូលក្នុងសមាទិដ្ឋិហើយវាចូលទៅក្នុងសមាបដិបទាហើយកាលណាវាធរទាំង5ដែលបងសម្ដែងទេសកាយទិដ្ឋិជាបរិបទជាបរិបទទិដ្ឋិត្រង់បានទិដ្ឋិត្រង់ជឿសមាបដិបទាអញ្ចឹងកណាគាត់តែកុំឲ្យប្រើពាក្យសកាយទិដ្ឋិសកាយទិដ្ឋិវាជាមិច្ឆាមៈគូចាមិនសមាទិដ្ឋិទេគឺណាត្រូវតែមកកាន់យកនៅសមាទិដ្ឋិបដិបទារបស់ព្រះអង្គដែលព្រះអង្គទ្រង់សម្ដែងឲ្យត្រូវទៅណានេះតាមតែព្រះអង្គទ្រង់សម្ដែងអញ្ចឹងទៅកូនចាអញ្ចឹងប៉ុណ្ណឹងណាអរគុណវាអាចជាការពោលខុសហ្នឹងហើយវាទៅជាពោលខុសវិញអ្នកដែលមានសទ្ធាហ្នឹងឯងឃើញទេហ្នឹងឯអ្នកដែលស្ដាប់អ្នកដែលមានជឿហ្នឹងវាទៅជាខុសវិញវាមានវិបាកខុសមួយហើយអ្នកដែលមិនជឿហ្នឹងវាទៅជាពិតវិញឃើញទេអមថាអ្នកណាមួយដែលសមាលីឯងជឿនៅបុគ្គលណាមួយដែលសម្ដែងខុសពីព្រះសម្មាសម្ពុទ្ធយើងនេះវាមានសទ្ធាទៅលើបុគ្គលហ្នឹងអញ្ចឹងសទ្ធារបស់បុគ្គលនឹងឯងសទ្ធារបស់យើងទៅលើបុគ្គលនឹងឯងណាគឺជាការខុសយើងជឿខុសតែបើសមាលីឯងមិនជឿនឹងបុគ្គលនឹងវិញទៅជាត្រូវវិញយល់ទេវាមានពីរអញ្ចឹងវាមានខុសនិងត្រូវបើធ្វើតាមខុសបើមិនធ្វើតាមទេត្រូវនេះវិបាកពីរហ្នឹងគឺអញ្ចឹងប៉ុណ្ណឹងសូមអនុមោទនា។